សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប្លែកណាស់មហាជនភ្ញាក់ប្រើតក្រោយឃើញសម្រស់នាងគុនធាបន្តពីដោះថ្មិញដែកពុតថ្មិញចាញ់ពិតជាស្រស់ស្អាតខ្លាំងមហាជនជាច្រើនប្រកាសចំណៅចាំច្បាស់មិនភ្លេចទេអតីតបេក្ខនារីម្នាក់ធ្លាប់ចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក កំឡុងឆ្នាំ2016គឺកញ្ញានាងគុនធានូដោយឡែកកាលនោះគុនធាបានលើកយកបទចម្រៀងដ៏កំសត់មួយបទក្រុមចំណងជើងថាម៉ែមកធ្វើការប្រគួនរហូតដល់ថ្នាក់ធ្វើឲ្យគណៈកម្មការអុកសគុនកញ្ញាតុបទឹកភ្នែកមិនជាប់ក៏ស្រក់ចុះមកតាមបទចម្រៀងនេះ ទោះអតីតបេក្ខនារីនេះមិនទទួលបានពេនក៏ដោយតែនាងគុនធានៅតែទទួលបានការគ្រប់គ្រងខ្លាំងដដែលពីសំណាក់មហាជនទូទៅហើយបទពីរោះពីរោះគឺមានការគ្រប់គ្រងខ្លាំងសឹងតែមិនគួរឲ្យជឿហើយអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលដោយកាលពីពេលថ្មីៗនេះផ្ទុះការចាប់អារម្មណ៍ក្រោយឃើញសម្រស់របស់នាងគុនធាប្រែប្រួលស្អាតប្លែកខ្លាំងណាស់មើលសឹងតែមិនស្គាល់ក្រោយ ពេលថ្មីដែងពតថ្មីរយៈពេលពីឆ្នាំដោយនៅក្នុងនោះនាងគុនធាបានប្រាប់ឲ្យដឹងថារយៈពេលពីឆ្នាំដែលខ្ញុំបានពាក់ដែកពតថ្មីនាងខ្ញុំក៏សូមអរគុណដល់មន្ទីរពេទ្យ IVV ដែលធ្វើឲ្យថ្មីខ្ញុំត្រង់ស្អាតខ្ញុំជឿជាក់ទុកចិត្តលើមន្ទីរពេទ្យ IVV គ្រាន់តែឃើញសម្រស់ថ្មី របស់គុនធាភ្លាមធ្វើឲ្យแฟนๆជាពិសេសមិត្តអ្នកគ្រប់គ្នាសោះសើមិនដាច់ពីមាត់ថាស្អាតគ្រប់គ្នាដោយកាលពីមុនគុនធាគ្រាន់តែជាក្មេងស្រីធម្មតាធម្មតាម្នាក់ដែលមិនចេះតុបតែងខ្លួនមើលទៅមិនមែនការចាប់អារម្មណ៍នោះឡើយប៉ុន្តែកន្លងទៅប្រហែលឆ្នាំនេះនាងគុនធាកាន់តែវិវត្តខ្លួនស្អាតទៅស្អាតទៅពេញក្រមុំស្ដោកតែម្ដង កំពស់ក៏បានរៀងក៏ស្អាតមុខមាត់ក៏សមអ្នកណាឃើញហើយក៏សរសើរដែរចានេះគឺជាសម្រស់ថ្មីរបស់នាងគុនធាបន្តពីដោះដែកពុតថ្មិញចាញ់ដែលធ្វើការពុតរយៈពេលពីឆ្នាំមកហើយយើងឃើញថាពិតជាស្អាតមែនទែនញញឹមមកស្រស់តែម្ដងថ្មិញវិញក៏ស្អាតជាងមុនឆ្ងាយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានថ្មីជាបន្តទៀតដែលតេតតងទៅនឹងបិសុភាសង្សាធុញគេថាបែបនេះតើមចង់ដឹកដៃរៀបការបិសុភាត្រូវបានប្រកខ្មែងរូបសង្ហាលោកឈឹមសក្តាធ្វើឲ្យនាងកាន់តែមានភាពកក់ក្តៅថែមទៀតក្រោយពីតារាសម្ដែងរូបនេះបានចេញមកប្រកាសថា លោកមិនដែលស្ទាក់ស្ទើរក្នុងចិត្តម្ដងណាឡើយរឿងភ្ជាប់ស្នេហ៍នឹងចង់រៀបការជាមួយសុភាដោយសារតែនាងធ្លាប់ជាស្ត្រីមេម៉ាយនោះលោកសក្តាថាក៏បាយមេម៉ាយក៏ស្រីកន្ទុយបារីក៏ថ្នាំអញ្ចឹងតើមានរឿងអីត្រូវគិតច្រើននោះតារាចម្រៀងថោនរូបនេះថែមទាំងថាស្រឡាញ់មនុស្សម្នាក់គួរកុំគិតពីអតីតកាលថាគេជាអ្វីហើយធ្លាប់យ៉ាងម៉េចសំខាន់គឺគិតតែពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគតទៅបានហើយ ការចេញមកបន្ថែមនៅការលើកទឹកចិត្តរបស់ឈឹមសក្តានៅពេលនេះបន្ទាប់ពីអ្នកចម្រៀងនិងសម្ដែងរូបនេះបានប្រកាសជាសាធារណៈថាលោកនិងសុំសុភារៀបការជាមួយគ្នានៅឆ្នាំ2022ខាងមុខនេះហើយទោះជាយ៉ាងណាលោកសក្តាថាចំឡ້ອຍនឹងបានវិជ្ជមានឬអវិជ្ជមាននោះលោកមិនទាន់ហ៊ាននិយាយទុកមុននោះឡើយប៉ុន្តែលោកនិងសុភាបានស្រឡាញ់គ្នាបួនឆ្នាំទៅហើយអញ្ចឹងហើយគួរតែដល់ពេលវេលាដឹកដៃគ្នាចូលរោងការ ព្រោះលោកក៏ធុញទ្រាន់គេថាសុភានិងលោកសាងស្នេហាខ្លែងខ្លាយបន្លំភ្នែកមហាជននោះដែរបិចសុភាធ្លាប់និយាយថាសម័យនេះហើយមិនមែនរោគប្តីខុសម្ដងខុសមួយជីវិតនោះទេនាងថាខុសម្ដងត្រូវរោគម្ដងទៀតហើយបច្ចុប្បន្នជីវិតជាស្ត្រីមេម៉ាយជាងបួនឆ្នាំរបស់នាងគឺពោពេញទៅដោយសិទ្ធិសេរីភាពពេញលិញគ្មានអ្នកណាមករំខានឬហួងហែងនាងឡើយសុភាបន្ថែមថា មិនបាច់តល់តែគេងជាមួយសង្សារឬប្តីទៅមានក្តីសុខនោះទេនៅជាមួយក្រុមគ្រួសារក៏មានក្តីសុខដែរ
ប៉ុន្តែនៅពេលដែលត្រូវសួររឿងរៀបការជាមួយប្រុសក្មេងសក្តានុសុភាម្ដងថាមិនដែលគិតរឿងចង់រៀបការលើកទី2ទេព្រោះនាងធ្លាប់រៀបការម្ដងរួចទៅហើយនឹងជុនកាលនាងថាត្រូវការមើលចិត្តថ្លើមគ្នាតទៅទៀតសិនគូរំលឹកផងដែរថាពេជ្រសុភាបានរៀបការជាមួយអនិកជនខ្មែរមកពីអាមេរិកលោកឡាំងឆូលីកាលពីឆ្នាំ2015តែក៏បានលែងលះគ្នាវិញកាលពីឆ្នាំ2016ហើយនាងបានងាកមកគៀកកើយជាមួយលោកឈឹមសក្តានិងប្រកាសស្រឡាញ់គ្នាជាចំហរៀងរៀងខ្លួនទោះជាយ៉ាងណាអ្នកស្និទ្ធជាមួយលោកសក្តានៅតែមានភាពស្រពិចស្រពិលចំពោះរឿងតារាសម្ដែងរូបនេះជាសង្សាររបស់សុភានេះព្រោះតែមានការខ្សឹបខ្សៀវគ្នាថាលោកសក្តាស្រឡាញ់តែប្រុសនិងគ្មានអារម្មណ៍ជាមួយស្ត្រីភេទនោះទេប៉ុន្តែរឿងនេះធ្លាប់ត្រូវបានលោកសក្តាឆេះដុំនិងអះអាងម្ដងហើយម្ដងទៀតថាលោកគឺជាសង្សាររបស់ពេជ្រសុភាពិតប្រាកដឥតខ្លាញ់ខ្លាយឡើយគេក៏សម្គាល់ដែរថាមុនពេលពេជ្រសុភាត្រូវសង្សារក្មេងរំអុកសម្រៀបការនេះនាងកាន់តែហឺហាដល់កំពូលតែម្ដងពិសេសការជិះរថយន្តទំនើប3គ្រឿងឆ្លាស់គ្នាដែលមានតម្លៃជិតកន្លះលានដុល្លារនោះគឺរថយន្ត Point Mercedes និង Range Rover តែអ្វីដែលចម្លែកគេមិនដែលឃើញសុភាជិះរថយន្តតែ2នាក់ជាមួយសក្តាដោយគូស្នេហ៍តារាផ្សេងៗនោះឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា